الحمد لله وحده والصلاة والسلام على من لا نبي بعده وعلى آله وصحبه ومن والاه وبعد. السلام عليكم ورحمة الله وبركاته. قال المؤلف رحمه الله وعن معاوية رضي الله عنه قال قال رسول الله صلى الله عليه وسلم العين وكاء السهي فإذا نامت العينان استدرق الوكاء. روى أحمد الطبراني وزاد ومن نام فليتوضأ. وهذه الزيادة في الحديث عند أبي داود من حديث علي رضي الله عنه دون قوله استدرق الوكاء وفي كلا الإسنادين ضع. ولي أبي داود أيضا عن ابن عباس رضي الله عنهما مرفوعا إنما الوضوء على من نام مضطجعا وفي إسناده ضع. وبون تتير بآن نطا كم تسفنجل في حديث نبي محمد صلى الله عليه وسلم في كتاب بلوغ المرام ដែលក្នុងមេរៀននេះយើងនឹងសិក្សាស្វែងយល់ពីហាឌីសទី74នៃគីតាបលូលមារ៉មដែលហាឌីសនេះគឺស្ថិតនៅក្នុងមាតិកាស្តីពីការសម្អាតគីតាបតាហារ៉ានិងជំពូកស្តីអំពីនវាកិតអុលវូឌូជំពូកស្តីអំពីប្រការដែលនាំឲ្យខ្វះវូឌូអ្នកនិពន្ធក៏បានលើកហាឌីសមូអាវីយ៉ារ៉ាឌីឡោអានហូដែលគាត់បានរីកាថារ៉ាសូលសាសឡាមបានប្រសាសថាអលអៃនូវីកាអ៊ុសសាហីបៃដាណាមតិលអៃណានីស្តដាកលវីកាមនេះថាភ្នែកគឺជាចំណងដើម្បីចងទ្វារខាងក្រៅអំពីការដាច់ខ្យល់ផ្សេងៗហើយកាលណាភ្នែកទាំងពីរសម្រានហើយនោះចំណងនោះត្រូវបានស្រាយឬក៏របូតហើយរវ៉ាអ៊ូអហ្មាត់វ៉ាតបរ៉ានីវ៉ាហ្សាតវ៉ាម៉ាន់ណាមាហ្វលយតវ៉ដរីកាដៃអ៊ីម៉ាមអហ្មាត់ហើយនឹងតបរ៉ានីហើយមានបន្ថែមនៅក្នុងសេចក្តីរីការបស់គាត់ថាវ៉ាម៉ាន់ណាមាហ្វលយតវ៉ដមានន័យថាបុគ្គលណាដែលគាត់គេងលក់ហើយចូលឲ្យគាត់យកវ៉ូដូវ៉ាហាឌីសយ៉ាដាទូហ្វីហាដាលហាឌីសអានដាប៊ីដោដមិនហាឌីសអាលីរ៉ាឌីឡោអានហូឌូណកោលីاستطلق الوكاء ការបន្ថែមនៅក្នុងអាឌីសនេះមាននៅក្នុងស៊ុនានអាប៊ីដាអ៊ូតប៉ុន្តែសេចក្តីរីកាពីអាលីរ៉ាឌីឡោអានហូហើយនៅក្នុងសេចក្តីរីកានោះអត់មានពាក្យថា استطلق الوكاء ទេមានន័យថាអំពីថារបូតចំណងឬក៏ចំណងនោះត្រូវបានស្រាយទេវ៉ាហ្វីគីឡាលអ៊ីស្នាតៃនីដាហើយអ៊ីស្នាតទាំងពីរនេះគឺដៃហ៍វ៉ាលីអាប៊ីដាអ៊ូតអីដានអានីមនអាប៊ាសរ៉ាឌីឡោអានហូម៉ាមរ្ហ្វូអានហើយនៅក្នុងសេចក្តីរីការបស់អាប៊ូដាវូដាអំពីអ៊ីប៊ីអាប៊ាសរ៉ាឌីឡោអានហូពីនប៊ីសឡ្លោះសឡាមថាإنما الوضوء على من نام مضطجعا قد بركات كايا وضوء لانوين គឺជាបុគ្គលដែលគាត់ដេកផ្អៀងវាពីស្នាដីដកហើយនៅក្នុងស្នារបស់វាក៏ផ្សោយដែរនៅក្នុងស្នារបស់វាក៏ផ្សោយដែរសរុបអត្ថន័យនៃហាឌីសរបស់យើងយើងអាចដកស្រង់បានឧបគមមួយចំនួនពាក់ព័ន្ធនឹងហាឌីសរបស់យើងទី1ហាឌីសរបស់យើងជាគាត់បង្ហាញថាការដាក់ខ្យល់គឺនាំឲ្យខូចវ៉ូដូទោះជាការដាក់ខ្យល់នោះមានសម្លេងឬគ្មានសម្លេងក៏ដោយហាឌីសរបស់យើងក៏ចងល់បង្ហាញដែរថាការគេងមិនមែនជាមូលហេតុផ្ទាល់ដែលនាំឲ្យខូចវ៉ូដូភ្លាមៗនោះទេប៉ុន្តែវាជាមូលហេតុដែលនាំឲ្យឈានដល់ការខូចវ៉ូដូមានន័យថាការគេងបន្តិចបន្តួចមិនមែនជាការលងលក់គឺមិននាំឲ្យខូចវ៉ូដូនោះទេដល់ហើយការលងលក់គឺជាមូលហេតុនាំឲ្យខូចវ៉ូដូព្រោះជាធម្មតាអ្នកដែលគេងលងលក់គឺជាមូលហេតុនាំឲ្យគាត់មានការដាច់ខ្យល់ផ្សេងៗគឺគាត់មិនដឹងខ្លួននោះទេហើយដូច្នេះអ្នកដែលដេកលងលក់គឺវូដូរបស់គាត់ខូចហើយដូច្នេះគាត់ត្រូវយកវូដូឡើងវិញអ៊ុលម៉ាអ៊ីស្លាមគាត់បានប្រៀបធៀបហុគមដែលមាននៅក្នុងហាឌីសមានន័យថាការដេកលងលក់គឺជាមូលហេតុនាំឲ្យឈានដល់ការខូចវូដូនេះទៅនឹងអ្នកដែលគាត់បាត់បង់ស្មារតីដោយសារមូលហេតុផ្សេងៗដូចជាអ្នកខ្លះដែលគាត់ជួបប្រទះនៅបញ្ហាវិកលចរិតឬក៏អ្នកខ្លះក៏ស្លាប់បាត់ស្មារតីឬក៏គាត់ស្រវឹងឬក៏អ្នកខ្លះគាត់ត្រូវប្រើប្រាស់ថ្នាំសន្តំផ្សេងៗដើម្បីវះកាត់ផ្សេងៗមានន័យថាកាលណាគាត់បាត់បង់ស្មារតីគឺគាត់ខូចវូដូដែរដែលហុគមនេះគឺត្រូវបានប្រៀបធៀបដូចទៅនឹងអ្នកដែលគាត់ដេកលងលក់ជ្រៅដែលលែងដឹងខ្លួនលែងដឹងពីអ្វីដែលកើតឡើងចំពោះខ្លួនឯងហើយដូច្នេះ
អ្នកដែលមានបញ្ហាបាត់បង់ស្មារតីដោយសារមូលហេតុផ្សេងៗនោះគាត់ក៏ក្លាយទៅជាអ្នកដែលខូចវិរៈផងដែរដែលយោងតាមអតីតរបស់យើងនេះសរុបបញ្ហាពាក់ព័ន្ធនឹងអតីតរបស់យើងដោយសង្ខេបគឺទី1ចំពោះអ្នកដែលគាត់ដាក់ខ្យល់គឺគាត់នៅខូចវត្ថុទោះបីការដាក់ខ្យល់នោះមានសម្លេងឬគ្មានសម្លេងក៏ដោយទី2ចំពោះអ្នកដែលគាត់ដេកប្រសិនបើគាត់ដេកបន្តិចបន្តួចមិនលងលក់ទេគឺមិននាំឲ្យខូចវត្ថុទេប៉ុន្តែចំពោះអ្នកដែលគាត់ដេកលងលក់ខ្លាំងគឺគាត់ខូចវត្ថុហើយដូចគ្នាដែរចំពោះអ្នកដែលគាត់បាត់បង់ស្មារតីដោយសារការស្រវឹងដោយសារភាពវិកលចរិតឬក៏ដោយសារការសំដំដោយឆ្នាំផ្សេងៗគាត់ក៏ជាអ្នកដែលខូចវត្ថុដែរវសលឡោអាឡានាប៊ីណាមូហាម៉ាត់វ៉ាឡាអាលីហ៊ីវសា